10. បាទទឹកទី1 1 គូទី6បាទបង្គោលក្រហមកីឡាករមើលសុភាបង្គោលខៀវកីឡាករម៉ាណាំថងបាទការប្រកួតមានចំនួន5ទឹកបាទកំពស់កំពោយើងឃើញថាគឺដូចគ្នា1ម៉ែត្រ7ដូចគ្នាអត់មានអ្នកណាស៊ីលើអ្នកណាទេចំនួន71គីឡូក្រាមអាយុក៏ដូចគ្នាដែរបាទ30ឆ្នាំដូចគ្នាថ្ងៃនេះអ្វីក៏ដោយគឺប៉ុនគ្នាទាំងអស់ប៉ុន្តែសំខាន់តែមើលសមត្ថភាពសិនបាទការតែសមត្ថភាពនេះគឺគេហៅថាការប្រកួតផ្ទាល់លើសងគ្រាមរបស់ដាល់តែម្ដងបាទដែលមានចំនួន5ទឹកហើយឥឡូវយើងឈានដល់ទឹកទី1បាទអេយ៉ាមើលសុភារហាសនាមជើងមហាទំនុនបាទចេញបានមកជើងហើយពីរជើងតបជើងក្រោមរបស់ណាំថងតបសងវិញរបស់ណៅថងទៅលើមើលសុភាសូមសំលេងគ្រប់ត្រូលខ្លាំងខ្លាំងមួយសិនមកបូនបាទសូមអរគុណដល់ទស្សនិកជនដែលបានចំណាយពេលវេលាដ៏មានតម្លៃមកទស្សនាបន្តក៏ដូចជាកំពុងតែទស្សនានៅលើកញ្ចក់ទូរទស្សន៍ ETV ផងដែរហើយសូមអរគុណនៅពេលដែលជែកពេលកម្លាំងរ៉េតអានដែលតែងតែនាំមនុស្សបាទទស្សនិកភាពដ៏ជក់ចិត្តជូនបងប្អូនបាទទឹកទី1ទៀបស្ទងតបជើងក្រោមទៀតទៅលើណាំថងណាំថងដើរចូលបន្តែត្រូវមើលសភាថយសភាចលោហើយចលោទៅលើណាំថងតាមហេះបោះគាត់ហើយចលោតិចតិចបាទចលោគ្នាទៅវិញទៅមកបាទមិនតាន់ធ្វើឲ្យគ្នាច្រើនទេទឹកទី1ទុកកម្លាំងសិនបន្តែបើមានឱកាសផ្ដាច់បានបាទមកដៃជូផ្ទៃមុខទៅលើណាំថងល្អមែនទេរបស់មើលសភាបាទចលោ1តបតែត្រូវមើលសុភាអូយតបឆ្វេងមកជើងមើលសុភានៅដើរចូលបាទថ្ងៃនេះសុំសងសឹកឲ្យមិត្តរួមអាជីពបាទធឿនធីរាបាទតបស្ដាំមួយអូយសងស្ដាំទៅវិញបាទចូលតាកៀកក្អមបាទមើលសុភាដើរចូលមួយពីរអូយកិច្ចផត់បាទមួយពីរអីយ៉ាបាទតបឆ្វេងតែត្រូវមើលសភាកិច្ចផត់អត់បញ្ហាបាទមើលសភាដើរចូលចលោអោនចលោអោនបាទតប្រហែលម៉ាងហើយបាទមួយវាយលើមួយបាត់ក្រោមទី1ចប់ទឹកទី1ទឹកទី2ហើយលោកស្រីប្រិមត្តទស្សនិកជនរវាងជើងមហាទងុនមឿនសុភាបង្គោលក្រហមអាបង្គោលខៀវគឺម៉ាណាវថងតបស្ដាមមួយស្វាគមន៍របស់ម៉ាណាវថងសងវិញដោយមឿនសុភាទឹកទី2ហើយកុំស្ទាបស្ទងណាបាទដាក់ទៅពេញ5ទឹកឲ្យអមបងប្អូនយើងគាត់ជក់ចិត្តដិតអារម្មណ៍ព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលអ្នកទាំងពីរជួបគ្នាខណៈពេលនេះភាក់ចេញមួយរបស់ម៉ាណាវថងបាទដោយដែលខ្ញុំបានរំលឹកកាលពីដើមអញ្ចឹងម៉ាណាវថងនេះកាលពីខែមុនការប្រកួតនៅបាត់ដំបងគឺគេទទួលបានជ័យជម្នះលើធានធារាបងប្អូនបាទហើយជាមើលថ្ងៃនេះប៉ះជាមួយនឹងមឿនសុភាវិញមើលយ៉ាងម៉េចវិញឥឡូវសងមកជើងរបស់មឿនសុភាលោកអាញាកណ្ដាលគឺលោកឈុតសារីបាទតបជួយមួយរបស់មឿនសុភាតបសងវិញមួយពីរក្តាប់ដៃខាងលើបាទមិនបានទេគឺនេះត្រូវតែប្រិតប្រៀងប្រយ័ត្នប្រយាយបន្តិចអង្គុនដល់ភេសជ្ជៈពេលកំឡុង Red An ជាភេសជ្ជៈដែលផ្សំឡើងពីវីតាមីន B6 B12 ជំនួយខួរក្បាលបង្កើនការចងចាំបើបបមិនងងុយគេងមិនសាបជាតិស្រវឹងលោកអ្នកញ៉ាំភេសជ្ជៈពេលកំឡុង Red An Complete ពិនិត្យក្រោមក្រវល់កំប៉ុងមានឱកាសឈ្នះម៉ូតូស៊ុម 1X អូហូយកែងបោបាទកែងបោអមិញមិញមិនសុភាកិច្ចផុតបាទអបថែមទីទៀតក្រៅពីម៉ូតូស៊ុម 1X មានទូរស័ព្ទ iPhone លុយសុទ្ធនិងភេសជ្ជៈពេលកំឡុង Red An រាប់លានកំប៉ុងភេសជ្ជៈពេលកំឡុង Red An ខ្លាំងដែលមិនធ្លាប់មានភាក់មួយរបស់ម៉ាណាវថង
សងវិញកណ្ដាប់ដៃឆ្វេងរបស់មឿនសុភាបាទផាត់ចេញតតស្ដាំមួយទៀតរបស់ម៉ាឡាវធំឆក់ឆ្វេងមួយកណ្ដាប់ដៃមួយពីរដែលរៃខាងឆ្វេងមាត់ស្ដាំរបស់មឿនសុភាបើសិនឆក់មកមិនហ្នឹងអីយ៉ាដូចជាគួរសមដែរបងប្អូនណាបាទមឿនសុភាកាត់ចេញកែងគប់មួយតែមិនចំទេបងប្អូនអូហូយអូហូយកែងគប់បាទឬក៏កែងពុះតបស្ដាំមួយបាទព្យាយាមគេចកន្លែងហាមគាត់ផងណាកន្លែងហាមគាត់នេះកន្លែងពិសេសពិសេសតបតបទាំង2បាទមួយជួយមួយស្រាប់តបមួយទៀតអាយោសូតបាច់តបចောင်းវិញបាទយ៉ាងណាទៅហើយយ៉ាងមិនបងប្អូនបាទចំកន្លែងពិសេសឬក៏យ៉ាងម៉េចអមិញមិញខាងបាទខាងពេតបាទសូមលោកគ្រូពេតបាទជួយផងបងប្អូនសូមទស្សនារូបភាពយឺតយឺតអមិញមិញអូហូចំជើងបាទចំផ្លូវតែឥឡូវនេះក្រុមការងារសម្រួលបន្តិចសិនបងប្អូនបាទបានចប់ទឹកទី2បាត់ទៅហើយRound 3បាទទស្សនវិកជនទី3មត្រីយើងឃើញថាអមៃមិញគឺមើលសភាក៏គ្មានចេតនាទេការថាតតអីរឿងជ្រុលជើងបាទឥឡូវទស្សនានៅទឹកទី3ចូលភ្លៀងស្វាគមន៍គ្នាអូយញប់ដូចមិនសិនទេអញ្ចឹងមើលសភាបាទតតក្រោមចាប់ជើងចប់តតតងកាក់ឆ្វេងរបស់អណៅណៅថងបាទអូយបាទតែត្រូវលោកកញ្ញាកណ្ដាលបំបីគឺលោកគ្រូឈុតសេរីបាទប្រកួតជាបន្តទៀតបាទមួយសភាមួយពេលប៉ុន្តែបាទគាត់នៅចលោទេបាទតបស្ដាមមួយរបស់ណៅថងបាទបោះអូយលោកស្ដាមបាទគ្រាជង្គង់ជង្គង់ពីរជង្គង់របស់មើលសភាបាទតែជង្គង់ចង្គង់តែទៅលោកគ្រូឈុតសេរីបំបែកអូយទឹកទី3មិនធម្មតាទេបាទបាទតតស្ដាមមួយបាទបួយពីអីអាអូយបាទបើសភាគឺខ្លាំងឆ្វេងមែនទេបាទលុកឆ្វេងចូលពេញពេញបួយពីបាទមើលសភាដាក់ចូលប៉ុន្តែកីឡាករថៃនៅនេះបើតាមដឹងប្រវត្តិគឺប្រហែលជាខ្លាំងកាយណាបងប្អូនកាយបងប្អូនគាត់ហក់ពុះកាយបោះអីចឹងទៅបាទដូច្នេះមើលសភាគាត់មានការប្រុងប្រយ័ត្នខ្ពស់ដែរតែម៉េចត្រង់កន្លែងនេះអត់បញ្ហាបាទគួរជៀមតោអូយឆ្វេងម្ដាយទៀតឡមែនទេមើលសភាតតស្ដាំសងរបស់កីឡាករថៃបាទមើលសភាដាក់ចូលដល់មានទំនប់ចិត្តអូយឆ្វេងពីដៃគ្រាគ្រាចង្គង់ចាំមិនដែរតែត្រូវលោកកញ្ញាកដោបំបែកបាទប្រកួតជាបន្តទៀតបាទការពិតទី2ក៏ជាកំហុសបាទអចេតនាបាទមានចេតនាតបទេតខាងក្រៅហ្នឹងបាទក៏ជាអចេតនាបាទសំខាន់គឺឡាកោបង្គោលគ្រាអាចបន្តការប្រកួតបានបាទលោកកញ្ញាកដោបំបែកបាទទឹកទី3យើងនៅសល់2ទឹកទៀតតែចាំមើលទឹកទី3សិនអូយមួយពីរខៅគ្រូសេផងខៅផងរបស់មើលព្រះតតក្រៅមួយទៀតអូយតតសងវិញរបស់ណៅថងបាទមើលសភាដាក់ចូលបាទទឹកទី2ដេញមើលសភាឥឡូវមើលសភាដេញនៅទឹក3វិញបាទសម្បត្តិកីឡាករបង្គោលគ្រានេះធ្លាប់ជាអ្នកធឿនធារាក៏ដោយតែឥឡូវទុកឲ្យមើលសភាម្ដងបាទចូលតែត្រូវមើលសភាតត1 2បាទតក្រៅវាយលើបាទចប់ទឹកទី3គូអន្តរជាតិគូទី6ដែលជាគូឯកទឹកទី4 Round 4បាទលោកលោកស្រីប្រិមត្តទស្សនិកជនបទស្សនាគូទី4រវាងកីឡាករព្រះរាជាណាចក្រកម្ពុជាយើងគឺមឿនសុភាថៃម៉ាណាវថងអមិញមិញម៉ាណាវថងស្វាគមន៍មឿនសុភាដើមទឹក4នេះមកជើងហើយបងប្អូន
ណាតាត់សងវិញរបស់មើលសុភាល្អជើងដូចគ្នាទាំងថៃទាំងម៉ាណាវថងទាំងមើលសុភាគាត់ជួយមួយសងមកវិញសងស្នាមរបស់ថៃគាត់មួយទៀតអាយ៉ាទឹកបួននេះទឹកពីរព្យាយាមប្រាជើងក្រោមគាត់ចាក់ជើងក្រោមចលោមួយរបស់ម៉ាណាវថងបាទមួយពីរថែមជើងស្ដាំម៉ាណាវថងព្យាយាមថយមើលសុភាធៀបដេញចូលមួយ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 រកន្លែងចន្លោះកលៀតណាអាចដាក់បានដាក់មួយទៀតបាទមួយឆ្វេងខាងលើមួយស្ដាំខាងក្រោមតាត់ស្ដាំអត់សំទោសតាត់ឆ្វេងមួយទៀតរបស់មើលសុភាតាត់មួយទៀតអាយ៉ាមើលសុភាគង់តែព្យាយាមចាក់ជើងក្រោមតាត់មួយទៀតបាទល្អបន្តិចបងប្អូនអត់បញ្ហាទេបាទមួយទៀតបាទផៃខៅស្ដាំមួយបាទមួយពីរផ្នែកខាងលើអូហើយអូហើយជង្គង់ហើយសូមផ្ញើរូបភាពទៅដល់បងប្អូនដែលទស្សនាលើកញ្ចក់ទូរទស្សន៍ ETV Facebook Page របស់ ETV ក៏ដូចជា Facebook Page គុនខ្មែរឯកភ្នំយើងផងដែរបាទមានអ្នកទស្សនាច្រើននាថ្ងៃនេះប្រមាណគេទៅហើយបាត់ស្ដាមមួយរបស់ម៉ាណាវថងកែងគប់បាទអូហូយឥឡូវអោបគ្រាព្យាយាមរកចន្លោះចលៀតបាទចន្លោះកលៀតក្នុងការចេញក្បាច់បាទរុញផ្អឹបគល់អឺសំតោផ្អឹបអឺខ្សែវៀនបាទបបោនៅទីនេះក៏មកដល់សុនគមត្រូហូខ្លាំងខ្លាំងបាទបាត់ស្ដាមមួយរបស់ម៉ាណាវថងមើលសុភាសងមួយទៀតបាទលោកខ្ញុំបានលើកឡើងអញ្ចឹងម៉ាណាវថងនេះកាលពីខែមុនគេធ្វើបានល្អណាស់ជាមួយព្រៀនធារាឈ្នះព្រៀនធារាណាបាទហើយជាមួយថ្ងៃនេះវិញមើលយ៉ាងម៉េចទៅវិញបាទមួយមួយអូហូយបាទជុំគង់លោកអញ្ញាកដាលលោកឈិតសេរីបំបែកឲ្យទៅកណ្ដាលឆ្វេងមួយទៀតតែមួយទៀតក្តាប់ដៃលើចាប់ទឹកទី3អសំតោទឹកទី4ទៀតគូទី6ដែលជាគូឯកទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ Final Round មកទស្សនិកជនទី3ឆ្លងកាត់គេថា4ទឹកយើងឃើញថាមើលសុភាធ្វើបានល្អបាទជាយាមតតក្រោមបាទទៅលើកីឡាករថៃឥឡូវឈានដល់ទឹកទី5មើលសុភានៅជាយាមតតក្រោមជាបន្តទៀតតែបើយើងមើលជាក់ស្ដែងទៅកីឡាករថៃរូបនេះរៀងអនខាងក្រោមបាទចាប់គ្រាកចប់មើលសុភាបាទតែទៅលោកគូឈុតសេរីបំបែកបាទការប្រកួតដល់ជក់ចិត្តនេះនាំមកជូនដោយភេរជ្ជៈពើកម្លាំងរ៉េតអនជាភេរជ្ជៈខ្លាំងដែរមិនធ្លាប់មានបាទមើលសុភាដើរចូលតិចតិចបាទសម្រាប់កីឡាករមើលសុភាដៃឆ្វេងគាត់គឺវាយចេញបានច្រើនហើយជើងព្យាយាមតតខាងក្រោមព្រោះកីឡាករថៃរូបនេះពិបាកចូលតិចហើយហើយថៃមើលទៅរៀងបាក់ជើងខាងក្រោមមិនសូវស្រួលប្រហែលទេបាទប្រកួតជាបន្តទៀតទឹកទី5ដែលជាទឹកប្រាច់ព្រាត់ហើយយើងនឹងជួបគ្នានៅថ្ងៃទី22បាទខែមីនាជាបន្តទៀតបាទយើងបងប្អូនកុំភ្លេចចូលរួមទស្សនាបានច្រើនកកនៅសង្វៀនប្រដាល់កូនខ្មែររ៉េតអានដៃភ្នំដែលស្ថិតនៅបាទបុរីរស្មីបាត់ដំបងបាទ12អូយដួលទៀតហើយអេអាបាត់មួយពីរបើសុភាដាក់ដល់មួយជើងដួលកបុកអូយឡោមែនទេអូយជើងស្ដាមមួយជើងទៀតនេះបើសុំលេហូខ្លាំងខ្លាំងមួយបើសុភាទៅវិញបើសុភាតើទៅអូយឡើបាទឡើដួលខ្លួនឯងទេបាទមិនទៅបីបាទអាប្រកួតជាបន្តទៀតបាទទឹកទី5បាទដេប្លាសេមួយកីឡាករថៃបាទតាំងពីទឹកគេហៅថាទឹក4ដល់ទឹក5កីឡាករថៃរំនេះបាទអត់តន់ទេថាធ្វើអីទៅលើមើលសុភាប្រមាទេប៉ុន្តែមើលសុភាក៏ព្យាយាមតតក្រោមបាទឥឡូវយើងបាទប្រកួតជាបន្តទៀតបាទយ៉ាងម៉េចទៅហើយ
អូបាទប៉ះចំកន្លែងគេហៅថាចំណុចរសើបបាទមិនថ្មីទេបាទប្រកួតជាបន្តទៀតបាទប្រកួតបន្តបាទមើលសភាថាឲ្យសញ្ញាថាបាទតាមតងតរៀងពួកពួកទីបាល់បាទកុំឲ្យត្រូវបូនខ្ញុំបាទប្រកួតទៀតអូយវិញឡោមែនទេបាទមើលសភាដាក់ចូលតតក្រោមទៀតបាទកុំថាឡៃជើងមហាសង្គមដៃក៏កឡោដែរមើលសភាបាទចាប់គ្រឿជង្គង់របស់ណាំថងអូយសងវិញបាទបាទគូនេះជក់ចិត្តមែនទេបាទគួរជាបន្តទៀតបាទទឹកទី5បាទចិត្តចប់ហើយវសុភាដាចូល1-2ចប់ទឹកទី5ទៅហើយបាទរងចាំបាទការកាត់សក្តីរបស់បាទអង្គចៅក្រមទាំង5មានលោកបាទផាន់កុសលវ៉ែនសុវណ្ណលោកគ្រូសៅប៊ុនធឿនលោកគ្រូសុំហេងបាទលោកគ្រូអត់សានំបាទគូនេះពេជ្រល្អមើលមែនទែនរងចាំមើលតើខៀវឬក្រហមបាទអបសាទរខ្លាំងខ្លាំងមួយបងមែនថៃឬក៏កម្ពុជាកម្ពុជាឬក៏ថៃបាទសំរងចាំលោកអញ្ញាកដាលជុតសេរីលោកធ្វើការបូកសរុបពិន្ទុពីលោកអង្គចៅក្រមទាំង5បន្តិចសិនបង្គោលក្រហមឈ្នះបង្គោលខៀវដោយពិន្ទុអបអរសាទរដល់កីឡាករមឿនសុភាទទួលបានជ័យជម្នះលើការប្រកួតបាទនៅក្នុងគណៈពេលនេះបាទអរគុណណាស់បាទអរគុណមែនទែន